ការពីថ្ងៃទឹកមន្ត្រីម្នាក់នៃក្រសួងការពារជាតិអ៊ុយក្រែនបានលើកឡើងថាបើតាមការវិភាគគឺរុស្ស៊ីប្រហែលជាកំពុងរៀបចំយុទ្ធសាស្ត្រទុច្ចរិតអ៊ុយក្រែនជាពីរដោយករណីកូរ៉េខាងជើងកូរ៉េខាងត្បូងមន្ត្រីអ៊ុយក្រែនរូបនេះអះអាងថាមានសញ្ញាជាច្រើនតើបានបង្ហាញឲ្យឃើញជាក់ស្ដែងការផ្លាស់ប្ដូរយុទ្ធសាស្ត្រប្រយុទ្ធរបស់រុស្ស៊ីងាកទៅប្រមូលផ្ដុំតែនៅភាគខាងកើតនិងភាគខាងត្បូងអ៊ុយក្រែ
ហើយពុះចាយអ៊ុយក្រែនជាពីរដោយនៅកូរ៉េខាងជើងនិងកូរ៉េខាងត្បូងយោងតាមលោកគីរីឡូប៊ូដាណូវគឺរុស្ស៊ីអាចនឹងយកដែនដីមួយចំហៀងខាងកើតអ៊ុយក្រែននិងខាងត្បូងបង្កើតជារដ្ឋដោយដាក់បន្ទុករដ្ឋាភិបាលអាយ៉ងរុស្ស៊ីបន្តិចម្ដងបន្តិចម្ដងរុស្ស៊ីនឹងបង្ខំឲ្យតំបន់ទាំងនោះបោះបង់ចោលប្រពៃណីអត្តសញ្ញាណជាតិអ៊ុយក្រែននិងឈប់ចាយរូបិយប័ណ្ណរបស់អ៊ុយក្រែនជាដើម គូបញ្ជាក់ថាគិតមកត្រឹមពេលនេះគឺមានតែទីក្រុងខាក់សុនដែលស្ថិតនៅភាគខាងត្បូងមិនឆ្ងាយប៉ុន្មានពីតំបន់គ្រីមេតែមួយប៉ុណ្ណោះដែលត្រូវបានគាំទ័ពរុស្ស៊ីដណ្ដើមបាននិងចូលមកត្រួតត្រាទាំងស្រុងយោងតាមប្រជាជននៅក្នុងទីក្រុងនេះរូបិយប័ណ្ណរាជញ្ញារបស់អ៊ុយក្រែននៅចរាចរនៅឡើយក៏ប៉ុន្តែមន្ត្រីរដ្ឋការខ្លះនៅក្នុងទីក្រុងនេះបានអះអាងថាគេបានទទួលដំណឹងថាក្នុងពេលឆាប់ៗនេះគឺគេនឹងទទួលបានប្
ដែលបានប្រកាសការវិធានការទឹកថាក្នុងពេលឆាប់ៗនេះគេនឹងរៀបចំការបោះឆ្នោតប្រជាមតិមួយដើម្បីភ្ជាប់តំបន់លូកាំស្ទើជាផ្នែកមួយរបស់ដែនដីរុស្ស៊ីតែម្ដងឆ្លើយតបចំពោះការប្រកាសនេះលោកអូឡេកនីកូលេនកូអ្នកនាំពាក្យក្រសួងការបរទេសអ៊ុយក្រែនបានសរសេរលើទំព័រ ដែលយោងតាមលោកដាវីតអារ៉ាខាមៀសមាជិកម្នាក់នៃក្រុមចរចាអ៊ុយក្រែនគឺការចរចាដោយផ្ទាល់ជាមួយរុស្ស៊ីនឹងត្រូវចាប់ផ្ដើមជាថ្មីនៅក្នុងប្រទេសទួរគីចាប់ពីថ្ងៃច័ន្ទនេះរហូតដល់ថ្ងៃពុធការចរចាដែលភាគីអ៊ុយក្រែនបានអះអាងថាកន្លងមកមានការលំបាកខ្លាំងណាស់ព្រោះធ្វើពីចម្ងាយតាមប្រព័ន្ធវីដេអូខនហ្វឺរិនមន្ត្រីអ៊ុយក្រែនរូបនេះបញ្ជាក់ថាការចរចាមិនទៅមុខទាល់តែសោះដោយសារតែរុស្ស៊ីន
ឲ្យអ៊ុយក្រែននិងរំសាយកម្លាំងតបចោលទទួលស្គាល់ថាតំបន់គ្រីមេជាដីរបស់រុស្ស៊ីនិងទទួលស្គាល់ឯករាជ្យនៃសាធារណរដ្ឋប្រជាធិបតេយ្យខ្លួនទាំងពីរនៅតំបន់ នៅស្រីផាស៊ីវីដាគូស្វារ៉ារាជការអំពីរឿងនេះពីសេតវិមានប្រធានាធិបតីអាមេរិកហើយលោកភីសភាដានិងខ្ញុំស៊ូពីចិនដាប្រែសម្រួលដោយតទៅបាទទោះបីជាប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការជំរុញឲ្យមានការថ្កោលទោសពីបណ្ដាប្រជាប្រទេសលើការឈ្លានពានរបស់ប្រទេសរុស្ស៊ីលើប្រទេសអ៊ុយក្រែនក៏ដោយក៏រដ្ឋបាលរបស់លោកមានការលំបាកនៅក្នុងការកសាងសម្ព័ន្ធភាពជាសកលមួយនៅក្នុងតំបន
ជប៉ុនកូរ៉េខាងត្បូងសិង្ហបុរីនិងកោះតៃវ៉ាន់ជាដើមបានប្រកាសការដាក់ទណ្ឌកម្មធ្ងន់ធ្ងរផ្នែកហិរញ្ញវត្ថុនិងការដាក់កំហិតលើការនាំចេញប្រឆាំងនឹងប្រទេសរុស្ស៊ីប៉ុន្តែប្រទេសផ្សេងទៀតបានជំនះនឹងសម្ពាធរបស់ក្រុមប្រជុំប្រទេសដោយសូម្បីតែការថ្កោលទោសការឈ្លានពានរបស់រុស្ស៊ីក៏ពួកគេមិនធ្វើផងក្នុងចំណោមនោះប្រទេសដែលគួរឲ្យកត់សម្គាល់ជាងគេគឺប្រទេសឥណ្ឌាបើទោះបីជាប្រទេសនេះគឺជាដៃគូដ៏ខ្លាំងក្លារបស់សហរដ្ឋ
ដ្ឋអាមេរិកនៅក្នុងការទប់ទល់នឹងឥទ្ធិពលរបស់ប្រទេសចិននៅក្នុងតំបន់ Indo Pacific ក៏ដោយក៏ប្រទេសនេះពឹងផ្អែកខ្លាំងក្លាលើការទិញគ្រឿងសព្វាវុធការពារខ្លួនពីរុស្ស៊ីនិងមិនបានចូលរួមគាំទ្រលើសេចក្តីសម្រេចរបស់មហាសន្និបាតអង្គការសហប្រជាជាតិស្តីពីការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែននោះទេសេចក្តីសម្រេចរបស់មហាសន្និបាតអង្គការសហប្រជាជាតិនោះបានទាមទារឲ្យប្រទេសរុស្ស៊ីដកកម្លាំងយោធាទាំងអស់របស់ខ្លួនទាំងស្រុងជាបន្ទាន់និងគ្មានលក្ខខណ្ឌចេញពីរង្វង់ព្រំដែនរបស់ប្រទេសអ៊ុយក្រែនដែលទទួលស្គាល់ជាអន្តរជាតិប្រទេសឥណ្ឌាក៏បានដកខ្លួនចេញពីការបោះឆ្នោតរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិផងដែរដែលការបោះឆ្នោតនោះត្រូវបានប្រទេសរុស្ស៊ីដែលជាប្រទេសសមាជិកអចិន្ត្រៃយ៍មួយនៃក្រុមប្រឹក្សានេះបោះឆ្នោតវេតូជំទាស់ប្រធានាធិបតីអាមេរិកលោក Biden បានរៀបចំកិច្ចប្រជុំបន្ទាន់មួយជាមួយក្រុមប្រទេសខ្វាតកាលពីថ្ងៃទី3ខែមីនាកន្លងទៅនេះគឺក្នុងពេលមួយថ្ងៃក្រោយមកបន្ទាប់ពីឥណ្ឌាមិនបានចូលរួមគាំទ្រលើសេចក្តីសម្រេចរបស់មហាសន្និបាតអង្គការសហប្រជាជាតិក្រុមប្រទេសខ្វាតដែលជាក្រុមប្រទេសដៃគូសន្តិនិច្ចតុភិគីផ្នែកសន្តិសុខដែលមានសហរដ្ឋអាមេរិកប្រទេសអូស្ត្រាលីឥណ្ឌានិងជប៉ុនជាសមាជិកត្រូវបានបង្កើតឡើងជាចម្បងដើម្បីដោះស្រាយក្តីបារម្ភក្នុងតំបន់ទាក់ទិននឹងឥទ្ធិពលការឡើងរបស់ប្រទេសចិនប្រទេសឥណ្ឌាដែលពឹងផ្អែកផ្នែកយោធាលើប្រទេសរុស្ស៊ីសម្រាប់ចំនួនព្រំដែនរបស់ខ្លួនជាមួយប្រទេសប៉ាគីស្ថាននិងចិនកំពុងស្ថិតក្នុងស្ថានភាពដែលពិបាកសម្រាប់ចិននេះបើតាមការបញ្ជាក់របស់អ្នកវិភាគនានាបើទោះបីជាក្រុមប្រចាំប្រទេសដែលជាសម្ព័ន្ធមិត្តរបស់ឥណ្ឌារំពឹងថាឥណ្ឌានឹងប្រកាន់ខ្ជាប់តាមប្រព័ន្ធរៀបរយអន្តរជាតិសេរីនិងថ្កោលទោសការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនក៏ដោយក៏តម្រូវការនឹងការពឹងផ្អែកផ្នែកភូមិសាស្ត្រនយោបាយរបស់ឥណ្ឌាលើរុស្ស៊ីបានដាក់កំហិតដល់ឥណ្ឌាឲ្យពិបាកធ្វើការសម្រេចចិត្តអ្នកស្រីអាផណាផាន់ដេប្រធានគម្រោងប្រដូចផ្ដាំស្ដីពីអនាគតឥណ្ឌានិងអាស៊ីខាងត្បូងនៃវិទ្យាស្ថានហ៊ូតសិនបាននិយាយថាប្រទេសឥណ្ឌាមិនអាចបញ្ឈប់ការទិញសពាវុធជាពិសេសគ្រឿងបន្លាស់ឧបករណ៍យោធាពីរុស្ស៊ីភ្លាមៗនោះទេប៉ុន្តែឥណ្ឌាអាចបង្ហាញថាទៅថ្ងៃខាងមុខខ្លួននឹងបង្កើនការធ្វើទំនើបកម្មយោធារបស់ខ្លួននិងស្វែងរកដៃគូផ្នែកការពារជាតិផ្សេងទៀតដូចជាសហរដ្ឋអាមេរិកប្រទេសបារាំងអ៊ីស្រាអែលនិងកូរ៉េខាងត្បូងជាដើមជំនួសឲ្យប្រទេសរុស្ស៊ីអ្នកស្រីផាន់ដេបានប្រាប់ VOA ថាករណីនេះនឹងមានប្រយោជន៍ជាពិសេសដោយសារតែការដាក់ទណ្ឌកម្មតាមរយៈច្បាប់របស់សហរដ្ឋអាមេរិកស្ដីពីការទប់ទល់នឹងសត្រូវរបស់សហរដ្ឋអាមេរិកតាមរយៈការដាក់ទណ្ឌកម្មកំពុងលើកយកមកពិភាក្សាតែទិននឹងការទិញរបស់ឥណ្ឌានៅប្រព័ន្ធទប់ទល់មីស៊ីល S-400 ពីរុស្ស៊ីច្បាប់ស្ដីពីការទប់ទល់នឹងសត្រូវរបស់សហរដ្ឋអាមេរិកតាមរយៈការដាក់ទណ្ឌកម្មដែលហៅកាត់ថា CAATSA នេះត្រូវបានចូលជាធរមានកាលពីឆ្នាំ2017ច្បាប់នេះអនុញ្ញាតឲ្យមានការដាក់ទណ្ឌកម្មលើប្រទេសណាមួយដែលមានការដោះដូរប្រតិកម្មចម្បងជាមួយនឹងប្រទេសអ៊ីរ៉ង់កូរ៉េខាងជើងនិងរុស្ស៊ីរដ្ឋបាលរបស់លោក Biden កំពុងផ្តោតយ៉ាងដិតដល់បំផុតលើថាតើតនកម្មទាំងនោះគួរតែដាក់លើប្រទេសឥណ្ឌាឬក៏យ៉ាងណានោះនេះបើតាមការបញ្ជាក់របស់លោក Donald Lu ឧបការីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការអាស៊ីខាងត្បូងដែលថ្លែងទៅកាន់អនុគណៈកម្មាធិការប្រសិទ្ធិអាមេរិកមួយកាលពីថ្ងៃទី2ខែមីនាកន្លងទៅនេះដើម្បីជាសញ្ញាបញ្ជាក់ប្រាប់រដ្ឋាភិបាលចិនបណ្ដាមេដឹកនាំនៃក្រុមប្រទេសខ្វាតបានឯកភាពគ្នាថាអ្វីដែលកំពុងកើតឡើងនៅក្នុងប្រទេសអ៊ុយក្រែនគឺធ្វើយ៉ាងណាក៏មកកើតឡើងនៅក្នុងតំបន់ Indo-Pacific នេះបើយោងតាមសេចក្តីថ្លែងការណ៍ដាច់ដោយឡែកពីគ្នារបស់នាយករដ្ឋមន្ត្រីជប៉ុននិងនាយករដ្ឋមន្ត្រីអូស្ត្រាលីសេចក្តីថ្លែងការណ៍ទាំងពីរនេះស្របតាមសេចក្តីថ្លែងការណ៍រួមមួយដែលចេញផ្សាយក្រោយកិច្ចប្រជុំរបស់ក្រុមប្រទេសខ្វាតនោះសេចក្តីថ្លែងការណ៍រួមនោះបានបញ្ជាក់ថាបណ្ដាមេដឹកនាំនៃក្រុមប្រទេសខ្វាតបានពិភាក្សាអំពីសង្គ្រាមជាបន្តនិងវិបត្តិមនុស្សធម៌នៅក្នុងប្រទេសអ៊ុយក្រែននឹងបានវាតម្លៃអំពីផលប៉ះពាល់ទូលំទូលាយនៃសង្គ្រាមនិងវិបត្តិនេះទោះជាយ៉ាងណាក៏ដោយសេចក្តីថ្លែងការណ៍រួមរបស់ក្រុមប្រទេសខ្វាតនេះមិនបានលើកឡើងអំពីប្រទេសរុស្ស៊ីឬក៏មិនបានប្រើពាក្យឈ្លានពាននោះទេដែលនេះអាចជាភស្តុតាងបញ្ជាក់អំពីការជំនះរបស់ប្រទេសឥណ្ឌាសេតវិមានប្រធានាធិបតីអាមេរិកមិនបានឆ្លើយតបចំពោះសំណើរបស់ VOA ដែលសុំឲ្យមានការបំភ្លឺលម្អិតបន្ថែមទៀតអំពីកិច្ចប្រជុំរបស់ក្រុមប្រទេសខ្វាតនេះទេប្រទេសអូស្ត្រាលីបានដាក់ទណ្ឌកម្មលើរុស្ស៊ីដោយសម្ដៅលើធនាគារសំខាន់ៗស្ថាប័ននិងបុគ្គលរាប់រយនាក់ដែលក្នុងនោះរួមមានទាំងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin និងមន្ត្រីកម្ពុជាៗរបស់លោកផងដែរទោះបីជាប្រទេសអូស្ត្រាលីមិនមែនជាសមាជិករបស់អង្គការ OTAN ក៏ដោយក៏រដ្ឋាភិបាលអូស្ត្រាលីបានបញ្ជាក់ថាខ្លួនកំពុងផ្តល់គ្រឿងគត់គង់ផ្នែកវិជ្ជាសាស្ត្រជំនួយហិរញ្ញវត្ថុនិងសពាវុធយោធាទាំងប្រឡាយនិងមិនប្រឡាយទៅឲ្យប្រទេសអ៊ុយក្រែនប្រទេសជប៉ុនដែលជាប្រទេសមានសេដ្ឋកិច្ចរីកចម្រើនជាងគេបំផុតទី3នៅលើពិភពលោកបានចូលរួមជាមួយនឹងក្រុមបច្ចឹមប្រទេសនៅក្នុងការកាត់ផ្ដាច់ធនាគារធំធំរបស់រុស្ស៊ីពីប្រព័ន្ធទូរគមនាគមន៍ហិរញ្ញវត្ថុអន្តរធនាគារពិភពលោកដែលហៅថា SWIFT ដែលជាប្រព័ន្ធទូទាត់សាច់ប្រាក់អន្តរជាតិ
បង្កអត្រាសម្បត្តិរបស់លោកពូទីនរបស់មន្ត្រីជាន់ខ្ពស់របស់លោកនិងរបស់ជនមានឥទ្ធិពលផ្នែកអាជីវកម្មកំពូលរបស់រុស្ស៊ីក៏ដូចជាដាក់កំហិតតឹងតែងលើការនាំចេញដែលក្នុងនោះមានទាំងការនាំចេញបន្ទះអេឡិចត្រូនិក Semiconductor ផងដែរជប៉ុនក៏បានដាក់ទណ្ឌកម្មផងដែរលើប្រធានាធិបតីបេឡារុសលោក Alexander Lukashenko និងមន្ត្រីកំពូលរបស់លោកដោយថ្កោលទោសប្រទេសបេឡារុសថាបានអនុញ្ញាតឲ្យទាហានរុស្ស៊ីឆ្លងចូលដែនដីរបស់ខ្លួនដើម្បីវាយប្រហារលើប្រទេសអ៊ុយក្រែនប្រទេសកូរ៉េខាងត្បូងបានប្រកាសការរឹតបន្តឹងតែលើការនាំចេញនិងបានចូលរួមជាមួយប្រទេសដទៃទៀតនៅក្នុងការកាត់ផ្តាច់ធនាគាររុស្ស៊ីចេញពីប្រព័ន្ធហិរញ្ញវត្ថុ SWIFT ទំនិញដែលរងការដាក់កំហិតនៅក្នុងការនាំចេញរបស់កូរ៉េខាងត្បូងមានដូចជាគ្រឿងអេឡិចត្រូនិកបន្ទះអេឡិចត្រូនិក Semiconductor និងកុំព្យូទ័រគ្រឿងបរិការផ្នែកព័ត៌មាននិងផ្នែកទំនាក់ទំនងឧបករណ៍ចាប់សញ្ញានិងម៉ាស៊ីន Laser បច្ចេកវិទ្យានាវាចរនិងអាកាសចរនិងឧបករណ៍ដែនសមុទ្រនិងដែនអាកាសជាដើមកោះតៃវ៉ាន់ដែលជាកោះដឹកនាំតាមបែបប្រជាធិបតេយ្យនិងជាកោះដែលចិនអះអាងថាជាខេត្តផ្តាច់ខ្លួនរបស់ខ្លួនបានបញ្ជាក់ថាខ្លួននឹងសម្របតាមក្រមបច្ចឹមប្រទេសនៅក្នុងការកាត់ផ្តាច់ធនាគាររុស្ស៊ីពីប្រព័ន្ធហិរញ្ញវត្ថុ SWIFT ក្នុងនាមជាអ្នកផលិតបន្ទះអេឡិចត្រូនិក Semiconductor ច្រើនជាងគេបំផុតនៅលើពិភពលោកតាមរយៈក្រុមហ៊ុន TSMC របស់ខ្លួនកោះតៃវ៉ាន់ក៏បានប្រកាសផងដែរអំពីការដាក់កំហិតលើការនាំចេញបន្ទះអេឡិចត្រូនិក Semiconductorសង្គ្រាមសង្គ្រាមអឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនបានជំរុញឱ្យរដ្ឋាភិបាលអាល្លឺម៉ង់បង្កើនការចំណាយលើវិស័យកងទ័ពនៅថ្ងៃអាទិត្យទី27មីនាប្រធានគណៈកម្មការការពារជាតិនៅសភាអាល្លឺម៉ង់បានបញ្ជាក់ការចុះផ្សាយរបស់កាសែតអាល្លឺម៉ង់ដែលថារដ្ឋាភិបាលអាល្លឺម៉ង់គ្រោងនឹងទិញប្រព័ន្ធខែលមីស៊ីលរបស់អ៊ីស្រាអែលជាបផាជូនព័ត៌មាននេះតាមកាសែតប្រចាំថ្ងៃអាល្លឺម៉ង់ Bildរដ្ឋាភិបាលអាល្លឺម៉ង់នៅមិនទាន់សម្រេចចិត្តជាផ្លូវការនៅឡើយទេក៏ប៉ុន្តែគណៈបក្សសង្គមប្រជាធិបតេយ្យរបស់នាយករដ្ឋមន្ត្រីអាល្លឺម៉ង់លោក Olaf Scholz គឺបានគាំទ្រឲ្យរដ្ឋាភិបាលទិញប្រព័ន្ធខែលមីស៊ីលអ៊ីស្រាអែលលោក Andreas Schwartz សមាជិកគណៈកម្មការអធិការរបស់សភាមកពីគណៈបក្សកាន់អំណាចបាននិយាយប្រកាសថាលោកអាល្លឺម៉ង់គឺត្រូវបង្កើនការការពារខ្លួននៅចំពោះមុខការគំរាមកំហែងរបស់រុស្ស៊ីហើយនឹងថាប្រព័ន្ធខែលមីស៊ីលអ៊ីស្រាអែលឈ្មោះថា L3 គឺជាដំណោះស្រាយដ៏ល្អប្រសើរបំផុតពីព្រោះវាជាប្រភេទមីស៊ីលដែលកសាងឡើងជាពិសេសសម្រាប់បាញ់បំផ្លាញមីស៊ីលបាលីស្ទិកមីស៊ីលចម្ងាយឆ្ងាយដែលប្រព័ន្ធខែលមីស៊ីលធម្មតាគ្មានសមត្ថភាពចាប់ស្ទាក់បានប្រធានគណៈកម្មការការពារជាតិនៅសភាអាល្លឺម៉ង់គឺលោកសេម៉ារីអានេសតេកស៊ីមម៉ាន់បានបញ្ជាក់ទៅកាន់កាសែតអាល្លឺម៉ង់មួយទៀតឈ្មោះ Welt ថាដោយមើលទៅលើការគម្រាមកំហែងហើយនឹងសភាវុធដែលរុស្ស៊ីកំពុងតែមាននៅក្នុងដៃសព្វថ្ងៃវាគឺជារឿងសំហេតុផលដែលអាល្លឺម៉ង់ត្រូវទិញប្រព័ន្ធខែលមីស៊ីលរបស់អ៊ីស្រាអែលបើតាមកាសែតអាល្លឺម៉ង់ Bild ប្រព័ន្ធខែលមីស៊ីលដែលអាល្លឺម៉ង់ចង់ទិញពីអ៊ីស្រាអែលនេះគឺមានតម្លៃជាង2000លានយូរ៉ូហើយនឹងអាចចាប់ដាក់ឲ្យដំណើរការចាប់ពីឆ្នាំ2025យកគំរូតាមប្រព័ន្ធខែលមីស៊ីលការពារដែនអាកាសរបស់អ៊ីស្រាអែលឈ្មោះថា Iron Dome ដែលមានសមត្ថភាពទប់ស្កាត់គ្រាប់រុកកែតរបស់ពួកហាម៉ាស់ប៉ាឡេស្ទីនអាល្លឺម៉ង់គូរងដាក់ពង្រាយប្រព័ន្ធខែលមីស៊ីល L3 នៅតាមទីតាំង3កន្លែងនៅក្នុងប្រទេសតាមសមាជិកគណៈកម្មការថវិកានៅសភាអាល្លឺម៉ង់ប្រព័ន្ធខែលមីស៊ីលL3 នេះគឺអាចមានសមត្ថភាពការពារប្រទេសជិតខាងរបស់អាល្លឺម៉ង់ផងដែរដូចជាប្រទេសរូម៉ានីប៉ូឡូញហើយនិងក្រុមប្រទេសជាប់សមុទ្របាល់ទិកដែលមានព្រំដែនជាប់រុស្ស៊ីបន្ទាប់ពីធ្វើប្រហារវិនិយោគតិចតួចនៅក្នុងវិស័យការពារជាតិអាល្លឺម៉ង់បានចាប់ភ្លឺភ្នែកស្ទុះស្ទារឡើងវិញទៅបង្កើនថវិកាកងទ័ពឡើងវិញនៅក្រោយឃើញរុស្ស៊ីចូលធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែននៅថ្ងៃទី27កុម្ភៈពលគឺនៅ3ថ្ងៃក្រោយដែលកងទ័ពរុស្ស៊ីចូលឈ្លានពានអ៊ុយក្រែននាយករដ្ឋមន្ត្រីអាល្លឺម៉ង់លោក Olaf Scholz បានប្រកាសកញ្ចប់ថវិកាដ៏ច្រើនមិនធ្លាប់មានប្រមាណ100ពាន់លានអឺរ៉ូសម្រាប់ធ្វើទំនើបកម្មហើយនឹងពង្រឹងវិស័យការពារជាតិប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់បានប្រកាសផងដែរថានឹងបង្កើនការចំណាយសម្រាប់វិស័យកងទ័ពអាល្លឺម៉ង់ឲ្យបាន 2% នៃផលិតផលនៅក្នុងសរុបទៅតាមគោលដៅកំណត់របស់អង្គការអូតង់